សួស្តីបងហ្នឹងហើយដែលត្រូវការទិញបតឹងក្រួចហើយឬក៏បតឹងទទេហើយបងគាត់តែងតែនិយាយថាអូនណាបតឹងក្រួចគេលក់មួយតែ2500 3000អស់ថ្លៃហើយហ្នឹងហើយបងហ្នឹងហើយខ្ញុំអរគុណច្រើនហ្នឹងហើយសម្រាប់បង chat មកប្រាប់ខ្ញុំចង់និយាយថាបតឹងខ្ញុំធ្វើខុសពីគេបងហ្នឹងហើយធ្វើខុសពីគេបតឹងគេកាត់សាច់សំណាញ់ដាក់ហ្នឹងហើយបតឹងខ្ញុំអត់ទេខ្ញុំចាក់ដោយដៃហ្នឹងហើយចាក់ដោយដៃណាបងហ្នឹងហើយហើយមានបងក្មេងមានអីចឹងទៅហើយយើងប្រើសិតដងដែកហ្នឹងហើយដងដែកហើយដងដែកនេះឆ្អឹងមុងណាបងឆ្អឹងមុងទិញមុងមកថ្មីជ្រើងយកមកហែកហ្មងណាបងហ្នឹងហើយចឹងបងតែងថារបស់គេធូរថ្លៃជាងបើអីហ្នឹងហើយបងអូនខឹងអត់អីទេហ្នឹងហើយបើបងអឺនេះត្រូវការទិញរបស់គេទៅហ្នឹងហើយបើរបស់បងអូននេះបងអូនលក់ថ្លៃហ្នឹងហើយទី1ដោយសារយើងចាក់ដៃទី2ពិបាកនឹងការរកដែកផងហើយមិនម៉េចយើងធ្វើលំលំអីណាមិនមែនធ្វើឲ្យតែមួយថ្ងៃប្រើមួយថ្ងៃដាច់កវែងចោលណាបងបងអើយអត់ទេនេះប្រើខ្សែលេខ3នេះប្រើតាហ្នឹងហើយហើយតែកដោកាក់កដោអីបើថាត្រឹមមកលេងហ្នឹងហើយលេងមកឆ្ងាញ់ហ្នឹងហើយហើយសួរតែខ្សែត្រេះខ្ញុំហ្នឹងចាក់មួយដើមប្រមាណមួយដើមប្រមាណដល់ពេលខ្ញុំប្រាប់តម្លៃទៅថាអូថ្លៃខ្សែត្រេះគេចាក់មួយដល់5000 6000អស់ហើយហ្នឹងហើយបងឯងតនេះតើបងឯងទិញខ្លួនឯងទិញខ្សែខ្លួនឯងយកមកអង្គុយចាក់ចាក់ឲ្យបងឯងធ្វើកវលដាក់ដែកដាក់អីបានបងឯងយល់អារម្មណ៍មួយហ្នឹងថាយើងត្រូវចំណាយច្រើនមកប៉ុណ្ណាហ្នឹងហើយអញ្ចឹងនៅក្នុងមួយដើមនេះខ្ញុំចំណេញបានថា2000នេះមួយដើមហ្នឹងចំណេញបានថា2000ហ្នឹងហើយប៉ុន្តែ2000ហ្នឹងអង្គុយចង់ដាច់ចកេះហើយនេះមកព្រឹកនេះព្រឹកហើយក៏បានដល់7ដើមនេះ7ដើមហើយនេះសាច់សាច់ចាក់អញ្ចឹងមកបងអត់មានតែកាត់សាច់សំណាញ់យកមកដាក់ទេសាច់ចាក់ហ្មងមានបងក្មេងមានអីត្រឹមត្រូវហ្នឹងហើយមិនមែនតែយើងធ្វើតែលំលំទេបងបងហើយនេះបងក្មេងហើយបងបងដែលគាត់ទិញពីខ្ញុំទៅច្រើនណាម្នាក់10 5 10 10 5 7គាត់អត់មានថាអូថ្លៃសំខាន់លើគុណភាពហ្នឹងហើយគុណភាពល្អលេងស្រួលអញ្ចឹងទៅហើយដល់យើងប្រើដែកអញ្ចឹងដែកវាអត់ទី1វាអត់ខូចទេទី2វាល្អិលកាំងក្រួចធ្លាក់ពឹបមកក្តោបពឹបមកហ្នឹងហើយមិនថាតទាមិនថាក្រួយឯងគឺខ្ញុំប្រើដែកទាំងអស់ហ្មងហ្នឹងហើយអរគុណច្រើនបងប្អូនដែល comment ដែល chat មកប្រាប់ហ្នឹងហើយអរគុណច្រើនហ្នឹងហើយតម្លៃដែលបងប្អូនចង់បានហ្នឹងហ៊ានតម្លៃបានបងបងហ៊ានយកហ្នឹងហើយប៉ុន្តែបងបងច្រើនណាគាត់មិនដែលសូវសាញទេហ្នឹងហើយគាត់និយាយថាសំខាន់គឺគុណភាពហ្មង។